អូខេงั้នមកបន្ថែមទីពាក់ព័ន្ធជាមួយការ verify Facebook account មានអ្នកសួរខ្ញុំច្រើនថាបើសិនជា account ឈ្មោះអត់ដូចអ្នកអត្តញ្ញាណប័ណ្ណ verify បានអត់បើទោះបីជាឈ្មោះរបស់យើងអត់ដូចជាមួយអត្តញ្ញាណប័ណ្ណក៏ដោយក៏ប៉ុន្តែឈ្មោះនេះដូចអត្តញ្ញាណប័ណ្ណដែរនេះដូចខ្ញុំបានបង្ហាញនៅក្នុង screen នេះវីដេអូអត្តញ្ញាណប័ណ្ណចុះបើសិនជាក្នុងករណីដែលអត់ដូចអត្តញ្ញាណប័ណ្ណយើងគួរធ្វើម៉េចអត់ពិបាកទេយើងចូលមក edit កន្លែងនេះយើងយកពាក្យ name នៅក្រោមនេះឃើញទេនេះកន្លែង add other name នេះអញ្ចឹងយើងចុចទៅលើពាក្យ add other name ហ្នឹងហើយយើងដូរកន្លែងនេះដាក់ birth name អូខេនេះ birth name ឧទាហរណ៍ឈ្មោះរបស់គាត់ឈ្មោះអីគេយុនស៊ីនួនអញ្ចឹងយើងដាក់យុនស៊ីនួនអញ្ចឹងមកហើយយើងសូលើ profile អញ្ចឹងមកអញ្ចឹងយើងបាច់ដូរអានេះទេអូខេវាចេញមកអញ្ចឹងអញ្ចឹងបាច់ដូរលើអានេះទេបន្តមកទៀតពេលដែលយើង verify យើងត្រូវឆៃលម្អិតពាក់ព័ន្ធជាមួយនឹងថ្ងៃខែឆ្នាំកំណើតព័ត៌មានលម្អិតរបស់យើងនៅក្នុង setting របស់យើងអញ្ចឹងណាអូខេយើងចូលមក setting មកខ្ញុំប្រូវាបន្តិចអូខេនេះខ្ញុំគិតថាអាចមើលបានហើយយើងចុចទៅលើពាក្យថា account center កន្លែងហ្នឹងណាអូខេចុចលើ account center កន្លែងហ្នឹងមកយើងមើលកន្លែងនេះ profile and personal detail នេះថ្ងៃខែឆ្នាំកំណើតខាងក្រោមនេះយើងដូរឲ្យដូចជាមួយនឹងអត្តញ្ញាណប័ណ្ណរបស់យើងមកអញ្ចឹងអត្តញ្ញាណប័ណ្ណរបស់យើងថ្ងៃម៉ានខែម៉ានឆ្នាំម៉ានយើងដូរដែរដូចគ្នាមកអូខេយើងដូរកន្លែងហ្នឹងហើយយើងត្រូវមកឆៃលម្អិតទៅលើ security បន្ថែមទៀតព្រោះពេលខ្លះនៅពេលយើង verify ហើយបើក្នុងករណីដែលយើងអត់បាន set up two factor ឬក៏ advanced protection វាអាច load auto lock ព្រោះ account ឥឡូវ 100% សឹងថា load ទៅអញ្ចឹងនឹងអស់ហើយបើក្នុងករណីដែលយើងអត់បាន set up អាហ្នឹងអញ្ចឹងយើង turn on two factor មកយើងដាក់ select លើ account Facebook យើងមកនឹងវាទីមទីផ្សាយកូដផ្សាយអីទៅយើងដាក់អាហ្នឹងមកគ្រាន់តែនេះខ្ញុំអត់បង្ហាញលម្អិតទេអាចចូលទៅធ្វើខ្លួនឯងបន្ថែមទៀតអាកន្លែង advanced protection នេះយើងត្រូវ turn on នេះយើង complete set up មកដាក់លេខទូរស័ព្ទឬក៏ដាក់ email របស់យើងចូលទៅវាទីមទីអីដាក់ហ្នឹងទៅអញ្ចឹងណាបន្ទាប់មកបាទយើងចូលមកកន្លែង verify អូខេនេះ meta verify យើងចុចលើ meta verify នៅកន្លែងនេះក៏បានយើងអាចចូលមកកន្លែង profile របស់យើងក៏បានឥឡូវចូលមក profile អូខេយើងចុចកន្លែង tray 3នៅកន្លែងនេះឃើញ mic របស់ខ្ញុំចុចលើកន្លែង tray 3កន្លែងហ្នឹងមកយើងយកពាក្យ meta verify អានេះក្នុងការ verify ដើម្បីវាកាត់លុយមួយខែ2ជាងក៏ប៉ុន្តែវាអត់ប៉ះពាល់ជាមួយនឹង Facebook account ឬក៏ប៉ះពាល់ជាមួយ address អីព្រោះអានេះវាគ្រាន់តែជា payment នេះដែលខ្ញុំបាន set up មកហ្នឹងណាដែលខ្ញុំបានប្រាប់ហ្នឹងថាបើសិនជាក្នុងករណីដែលយើងដូរ location ទៅដាក់នៅ Nigeria អញ្ចឹងវាមានបញ្ហាដល់ account អត់បញ្ហាដល់ friend បញ្ហាដល់អីអត់បញ្ហាទេព្រោះវាគ្រាន់ជាការកាត់លុយទៅលើ meta verify ទេវាមិនមែនដូរ location account របស់យើងទេអញ្ចឹងយើងជិះ continue មកកន្លែងហ្នឹងនេះយើងដាក់កាតនេះយើងអាចបង្កើតនៅក្នុង ABA មកព្រោះ ABA ដើរល្អជាង Wing ក៏ដើរល្អដែរក៏ប៉ុន្តែបើសិនជា AC ពិបាកបន្តិចបើអត់សូវកាត់លុយទេអញ្ចឹងយើងអាចបង្កើត virtual card នៅក្នុង ABA មកបើសិនចង់ចេះបង្កើត virtual card ក្នុង ABA អាចឆែកមើល YouTube ទៅចូលមើល YouTube មក ABA Visa Card អញ្ចឹងយើងអាចឆែកមើលនេះរបៀបបង្កើត Visa Card នេះមានគេបរិញ្ញាច្រើនក្នុងនឹងយើងមើលទៅព្រោះពេលខ្លះអ្នកគ្រប់គ្រងខ្ញុំភាគច្រើនគាត់ឆាតមកមិនថាតែអតិជនសម័យអ្នកគ្រប់គ្រងគាត់ឆាតបងខ្ញុំអត់ចេះបង្កើត Visa Card ខ្ញុំអត់មាន Visa Card បងអាចជួយធ្វើខ្ញុំបានអត់អាហ្នឹងមិនមែនខ្ញុំអ្នកធ្វើឲ្យទេយើងអាចពាក់ព័ន្ធតាក់ទងនៅធនាគារគេជួយបរិញ្ញាហើយព្រោះយើងធម្មតាវាយើងមាន ABA យើងអាចបង្កើតទៅលើ ABA បានអត់អស់លុយទេយើងមិនបាច់ចាំប្រើកាតស៊ីនរបស់យើងព្រោះកាតស៊ីនរបស់យើងពេលខ្លះបើយើងប្រើទៅយើង set up ខុសវាអត់សូវសុវត្ថិភាពតែបើសិនជាកាតនេះវាសុវត្ថិភាពជាងយើងដាក់អានេះកន្លែងកាត number នេះថ្ងៃខែហើយ CVV នៅពីក្រោយកាតវាមានកន្លែងបង្ហាញនៅក្នុង app របស់ ABA ហ្នឹងអញ្ចឹងនេះកន្លែងប្រទេសនេះ country នេះយើងអាចដូរដាក់ Nigeria មកនេះ Nigeria នៅក្រោមយើងហៅមើលមកនេះ Nigeria អូខេអានេះខ្ញុំបង្ហាញម្ដងទៀតជាមួយទ្រឹស្ដីមួយចំនួនពាក់ព័ន្ធជាមួយនឹងការ verify account ដោយឈ្មោះអត់ដូចអត្តញ្ញាណប័ណ្ណហើយ verify មិនឲ្យបានអញ្ចឹងយើង confirm pay មកវាកាត់លុយហើយពេលខ្លះគ្រាន់តែយើងចុច confirm pay វា load នៅ11រៀលជាងឡើងហើយតោះយើងចាប់ផ្ដើម pay ទៅมันវាកាត់3រៀលជាង2រៀលជាងព្រោះថាយើងធ្វើពេលខ្លះអ្នកខ្លះគាត់ធ្វើអត់បានដោយសារតែគាត់ធ្វើលើទូរស័ព្ទគាត់ត្រូវប្រើកម្មវិធីជ្រោមឬក៏ធ្វើនៅលើកុំព្យូទ័រអញ្ចឹងបើសិនជាក្នុងករណីដែលគាត់ប្រើកម្មវិធីជ្រោមប្រើលើទូរស័ព្ទគាត់អត់មានកុំព្យូទ័រគាត់ធ្វើមិនឥឡូវចាំខ្ញុំបើកឲ្យមើលបើក្នុងករណីដែលគាត់ប្រើលើទូរស័ព្ទនេះគាត់អាច download កម្មវិធីជ្រោមនេះមកនេះកម្មវិធីជ្រោមហ្នឹងអញ្ចឹងគាត់ចូលទៅ log in Facebook ទៅហើយគាត់បើកអាកន្លែងនេះដាក់ខាងក្រោមនេះយើងយក request desktop site មកវាចេញជាទម្រង់កុំព្យូទ័រឲ្យអញ្ចឹងកន្លែងហ្នឹងអញ្ចឹងឥឡូវកម្មវិធីជ្រោមហ្នឹងយើងទៅសេមិនយើងត្រូវ download មិនយើងចូលមកក្នុង App Store មិនថា App Store ឬក៏ Play Store ទេយើងចូលមក search កម្មវិធីជ្រោមមកហើយយើង log in Facebook account របស់យើងលើហ្នឹងមក
ខេឃើញនេះកម្មវិធីហ្នឹងអញ្ចឹងយើង download កម្មវិធីហ្នឹងមកយើង log in Facebook ចូលទៅយើងអាចធ្វើបានដែរបើសិនជាយើងប្រើនៅលើ Facebook app 100%គឺអត់បានហើយកាត់លុយច្រើនទៀតកាត់លុយ10រៀលជាង account ខ្លះកាត់លុយ10រៀលជាងហើយមួយទៀតពាក់ព័ន្ធជាមួយនឹងអ្នកដែលរស់នៅប្រទេសកូរ៉េគឺ verify កាត់លុយចឹងអត់បានទេដាច់ខាតត្រូវតែ verify លើទូរស័ព្ទបើអ្នកនៅខ្មែរឬក៏នៅប្រទេសណាផ្សេងអាច verify បានតែអ្នកនៅកូរ៉េមួយខ្ញុំព្យាយាមធ្វើច្រើនហើយវានៅតែកាត់លុយពេញពេលខ្លះ4 10ពេលខ្លះ6 10រៀលនៅក្នុងនេះខ្ញុំបានសង្ខេបច្រើនទី1ការ verify Facebook account ដោយមិនបាច់ចាំឈ្មោះដោយអត្តញ្ញាណប័ណ្ណទី2ការបដូរព័ត៌មានលម្អិតរបស់ account ដូចជាថ្ងៃខែឆ្នាំកំណើតឈ្មោះអីយើងអាចដូរអត្តញ្ញាណប័ណ្ណទៅល្អជាងមិនបាច់ចាំចង់ដាក់ឈ្មោះខ្លាំងៗឈ្មោះហៅក្រៅលើ Facebook ទេព្រោះអីនៅពេលដែល account យើង disable ឬក៏ account មានបញ្ហានៅពេលយើងដាក់អត្តញ្ញាណប័ណ្ណទៅអត់ត្រូវទេអត់ស្គាល់ទេហើយ profile ក៏អញ្ចឹងដែរដូរដាក់ profile ខ្លួនឯងមកឈ្មោះអីដូរដាក់ឈ្មោះពិតខ្លួនឯងមកបើសិនតែចង់លេងឈ្មោះ fake name nickname អីអាហ្នឹងតាមចិត្តខ្លួនឯងទេដោយការទទួលខុសត្រូវខ្លួនឯងក៏លោកថាពេលមានបញ្ហាទៅគេដោះស្រាយអត់បានបន្ទោសទាំងសេវាកម្មគេអន់ទទួលធ្វើតែដោះអត់បានវាមានករណីដោះបានក៏វាមានករណីដោះអត់បានដែរមិនថាឈ្មោះពិតឬក៏ឈ្មោះคล้ายៗក៏ប៉ុន្តែយើងប្រើឈ្មោះពិតល្អជាង profile ក៏អញ្ចឹងដែរដើរចំមុខខ្លួនឯងមកការការពារសុវត្ថិភាព account គឺយើងធ្វើនៅក្នុងនេះដែលខ្ញុំបានប្រាប់មិញ setting ចូលមក setting ហើយចុចទៅលើ account center ហ្នឹងមកមិនថាក្នុងទូរស័ព្ទឬក៏នៅក្នុង computer ទេធ្វើបានដូចគ្នាយើងចុចទៅលើ password and security ត្រូវចាំ password ខ្លួនឯងផងណាបើសិនក្នុងករណីដែល account របស់យើងអត់មានលេខទូរស័ព្ទមិនមែនលេខទូរស័ព្ទរបស់យើងដូរឲ្យហើយអាទាំងអស់ហ្នឹងត្រូវដូរឲ្យហើយ add email add លេខទូរស័ព្ទដាក់ two factor បើក advanced protection ឬក៏ verify account ទៅវាល្អពាក់ព័ន្ធជាមួយការ verify account ហើយបើសិនជាចង់កាន់តែច្បាស់ទៀតអាចទៅមើលវីដេអូចាស់ៗនៅក្នុង page របស់ខ្ញុំក៏ខ្ញុំបាន post ច្រើនដែរពាក់ព័ន្ធជាមួយការ verify account ការបញ្ចូលកាតមិនអីមិនអានេះគាត់ប្រាប់ទិសស្ដីបន្ថែមពាក់ព័ន្ធជាមួយនឹងការ verify account Facebook ពូនៅតែមានអ្នកដែលគាត់ធ្វើអត់ទាន់បានអញ្ចឹងណាឥឡូវខ្ញុំអាចប្រាប់លំអិតទៀតសង្ឃឹមថាធ្វើបានទាំងអស់គ្នាអូខេអរគុណ